រាយគុំសួរប្រសាគុណប្រសើរបំផុតក្នុងលោកាយទូនៃមនុស្សទេវតាទ្រង់ត្រាស់ទេសនាក្រដៅសាទេអល់អៃតាត្រូវតាលេជាប្រការអាចចាច់ទុកភ័យចម្រៃឲ្យរសាយបាក់អាចកាត់សង្សារពុទ្ធអាសាសនាព្រះអង្គទៅសពថ្ងៃសត្វមានវិស័យបុរាណប្រងរៀនប្រងសូនអាចចាំបានកាន់តាមលងអានតាមរំលែកសុខអត់មានសុខណាស្មើនឹងក្តីស្ងប់ចប់ត្រឹមសុខគ្លៀងចាក់ទុកតាំងពីលោកនេះតទៅលោកខាងមុខក្តីសុខនឹងមានគ្រងធម៌ស្ងប់ខ្ញុំសូមបង្គំសួរព្រះធម៌ប្រសពមកទាំងគ្រប់សពទេគុំជាត្រៃវត្តគូជាមិនទៅជានៃលោកា ព្រះរូបប្រធានអីព្រះពុទ្ធប្រងត់ឲ្យអង្គព្រះសាស្តាគុំជាដៃវត្តជួយខេមរាសូមបានសុខាដល់ទៅ ចឹងចាប់បាត់នមស្ការលើកខាថារំលឹកនឹងគុណមេត្តាបិតាចំដូនជីតាពុម្ពការីតែលោកតែងតែព្រៀនប្រដៅអង្គរុំកូនចោលកូនតាំងពីក្មេងជ័យរហូតដល់កូនធំពេញវ័យលោកគ្រូអុកវិជាលោកចាំដៃហើយសូត្របល័យឲ្យផងកេសា បន្តបន្ទាប់ពីរំលឹកនឹងគុណមេត្តាបិតាលើកខាត់ថាគោរពនឹងគុណដល់គ្រូទី3គ្រូទាំងអស់គ្រូតាអងសុនគ្រូតាខៅដៃតាដែលមានសន្លេងប្រអៅប្រអួនគឺព្រិចគោរពប្រាជ្ញឈូនដែលលោកតែងតែរក្សាវប្បធម៌ផ្នែកខាងទី3ជាពិសេសព្រឹកទៅសល់បហាគងថ្ងៃដែលលោកទៅតែចែកខាងទៅកាន់លោកខាងមុខសល់ទុកទៅចូលស៊ីវិទី3ថ្ងៃនេះខ្ញុំបាននៅសុយសុនរៀបចៅអមសុនឈ្មោះបច្ចុប្បន្នគឺឈ្មោះសរនមកពីខេត្តស្វាយរៀងឈៀងអាគាខាងជើងទន្លេនៅភូមិទវៀងឃុំកទីស្រុករំហែកចែកទី2ថ្ងៃនេះបានទៅជួបអង្គទីកំពុងកំឡោះគ្រូចៅអធិការវត្តเป็นឈ្មោះវត្តបាទសូមអធិស្ឋាន បាយចឹងរំលឹកនឹងគុណគ្រូចប់កាលណានឹកប្រគុណបារមីទាំងអស់ដែលថែរក្សាទីវត្តថែរក្សាទីទឹកដីបើសិនខ្ញុំបានជ្រាបទៅលេចពាក្យគុណគប្បីសូមខន្តីតាមការគុណថ្ងៃនេះកម្មវិធីបុណ្យប្រពៃណីជាតិដែលយើងធ្វើបណ្ដែតជាតិធ្វើរៀងរាល់ឆ្នាំគឺនៅថ្ងៃ15កើតខែអាសត់នេះគឺជាបុណ្យសម្រាប់គម្រប់ប្រពៃណីពុទ្ធសាសនាបងប្អូនលោកយាយតាបងប្អូនកុមារីកុមារាធ្វើបានគ្រប់ប្រាថ្នាអត់មានទោសខ្វះកន្លះកន្លែងណាអីគឺបុណ្យទេសនាមហាជាដកបុណ្យល្អមិនមែនអាក្រក់គឺយើងនឹកឃើញដល់គុណបំណាច់របស់ព្រះសម្មាសម្ពុទ្ធសម្បយុទ្ធញ្ញាណញីដែលលោកបានត្រាស់ដឹងមកពិតមហាមកដល់ពេលហ្នឹង2566 អត់ទៅហើយនៃបានបន្សល់នៅគម្ពីរពុទ្ធដីកាអអឲ្យបងប្អូនប្រជាពលរដ្ឋមិនថាស្គមមិនថាពុទ្ធពុទ្ធបរិស័ទចម្លងសត្វលោកឲ្យរួចផុតពីភ័យទេសនាមហាជាតិដកគឺនិយាយអំពីជាតិទាំង10របស់ព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់ដឹងឬព្រះអង្គបានខិតខំប្រឹងរក្សាទានរក្សាបារមីអស់ច្រើនណាស់ដូចបងប្អូនឯងក្មេងចាស់យើងដឹងហើយសពថ្ងៃមុនទទួលបានអ្វីអ្វីទាំងអស់គឺយើងត្រូវតែទាមទារការតស៊ូអត់ធ្មត់ព្យាយាមតែបានរៀនតាមការពិតអ្វីជាតិមួយទៅជាតិមួយបានទុកព្រួយគឺនៅតែខិតខំប្រឹងថែរក្សាថាយើងគឺថាថ្ងៃរងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធសាមយុទ្ធវិញ្ញាណយាយគឺច្រើនអសង្ខ័យជាតិច្រើនណាស់ទេប៉ុន្តែទោះជាដាក់និយាយត្រឹមតែ10ជាតិទេចំណានលោកជាតិទី2មេត្រីបាននិយាយពីជាតិរបស់មនុស្សគឺច្រើនណាស់ព្រះសម្មាសម្ពុទ្ធប្រៀបដូចទៅនឹងចំណងសាច់ដែលយើងអាចរកបានអ្វីដឹងជាតិណាខ្លះបងប្អូនហើយស្ដាប់បានខ្លះសង្ខេបយកដល់ខ្លីខ្លីទី2កម្មវិធីបុណ្យគឺធ្វើក្នុងគោលបំណងដើម្បីឧទ្ទិសផលកុសលរាសីជូនដល់បុព្វបុរសដែលរួមថែរក្សាការពារជាតិការពារទឹកដីបូជាសាច់ស្រស់ឈាមស្រស់ការពារប្រាសាទព្រំដែនសីមានៅខេត្តព្រះវិហារខេត្តពាយមានជ័យមិនថាខេត្តណាទាំងអស់លោកបូជាសាច់ស្រស់ឈាមស្រស់ឲ្យយើងបានរស់សុខស្រួលរៀងរាល់ថ្ងៃទេចឹងហើយអរគុណដល់លោកបាសកបាសិកាអ្នកដល់បុណ្យគឺលោកសម្បូរបុណ្យដែលលោកបានដឹកនាំបងពុទ្ធបរិស័ទទាំងអស់មិនថាស្គមមិនថាធាត់ចំណុះជើងវត្តចូលរួមជាកម្លាំងសាមគ្គីទាំងអស់គ្នាជាពិសេសគុណម្ចាស់គ្រប់អង្គគ្រូចៅអធិការថាចំណុះជើងវត្តឬចំណុះជើងខ្សែចូលមុនរឿងកម្លាំងកម្លាំងកាយចិត្តកម្លាំងសទ្ធាជាចិត្តត្រៃដើម្បីចូលរួមថែរក្សាពុទ្ធសាសនាយើងដើម្បីបណ្ដុះបណ្ដាលឲ្យរីកចម្រើនគឺប្រទេសជាតិគេដទៃកាលណាយើងមានចិត្តអចិត្តស្មោះសរការជាមានសាមគ្គីគ្នាទាំងយប់ទាំងថ្ងៃធ្វើឲ្យប្រទេសជាតិយើងរឹងមាំទៅត្រូវទាំងឡាយមានមើលងាយអ្វីបើចឹងខ្ញុំបានមានទូនាទីចូលមកសង្ខេបនៅរឿងសេចក្តីចែកជូនបងប្អូនទាំងប្រុសស្រីលោកតាយាយប៉ុណ្ណឹងទៅចោះហេព្រោះកម្មវិធីបុណ្យយើងមិនមែនមានតែមួយថ្ងៃបងប្អូនតាយាយទាំងអស់គ្នាគឺយើងប្រពធ្វើពីថ្ងៃទៅថ្ងៃនេះមួយវគ្គហើយថ្ងៃស្អែកមួយវគ្គទៀតស្ដារគូជាតិទីមេត្រីហើយក៏បានស្ដាប់លោកទេសនាក៏បានយល់ការលោកសុជាបៈលោកបានហើយទេសនាយ៉ាងអត់អត់បាក់រស់ជាតិខ្ញុំបានអ្នកទៅបីថ្ងៃនេះខ្ញុំបានមានទូនាទីត្រូវមកកំសាន្តអស់លោកស្ដាប់បានខ្លះឬក៏មិនបានខ្លះសូមអភ័យទោសរកខ្ញុំបានទៅរៀនមកថ្មីថ្មីចង់បញ្ចប់រូបជូនពរហើយជូនជ័យបងប្អូនទាំងអស់គ្នាពីថ្ងៃនេះទៅសូមឲ្យបានសុខទុក្ខទុក្ខលែងមានសុខលែងក្រសោះលែងអត់លែងគ្រាសត្រូវនឹងទៀតប្រមាណនឹងនិយាយអាយុបាត់តកោចម្រើនដោយពោពីពេញអាយុ100បានដូចពលាយទុកទោសរលាយរលត់បាត់ទៅเป็นប្រវត្តិកម្មចម្រើនដោយកម្លាំងកម្លាំងស្រាវចោលរកស៊ីកើតផងកើតធំសម្បត្តិសរីវត្តកោសរីរៈរាងកាយមានមានប្រាក់ចាយចែកទៅជាទៀតជាដូចតទុកពីថ្ងៃនេះកំណត់តទៅមុខទ្រង់ជាប្រធានទេ ផលិតព្រមទាំងសម្បត្តិ3សម្បត្តិពុទ្ធសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះពពានបាយកម្មរលឹកទៅកម្មពពានទ្រុងទៀងមុនមានទ្រនឹងពិសាអត់ខ្វះកន្លះកន្លែងណាអីជាពិសេសហើយសូមរំលឹកដាក់ទិសទៅដល់កូនខ្មែរទាំងអស់ត្រូវរួមរួមសាមគ្គីគ្នាដែលជាពិសេសគឺយើងធ្វើពហិការក៏ប្រើប្រាស់របស់ណាដែលជារបស់ថៃទាក់ទងទៅនឹងសេដ្ឋកិច្ចច្រើនមិនមែនតិចគឺយើងប្រមូលថវិកាទៅឲ្យប្រទេសទី2ប្រទេសទី3ឯងខ្ញុំបានជ្រាបនឹងមិនមែនអត់កាលឲ្យមានចំនួនបាត់មួយបងប្អូនហើយឃើញស្រាប់សពថ្ងៃបងប្អូនប្រជាពលរដ្ឋយើងនិយមណាស់មិនថាវប្បធម៌ថៃឬក៏ទំនិញរបស់គេចូលចិត្តណាស់សម័យយាយៗរបស់ខ្លួនឯងមិនសូវប្រហែលទេដូចជាគេខោណាញ៉ៃកាលណាយើងគ្រប់គ្រងវប្បធម៌ប្រទេសគេធ្វើឲ្យប្រទេសគេរីកចម្រើនជាងកម្ពុជាដូចជាយើងឃើញហើយសពថ្ងៃពីចង់ជួនទ្រីពីចង់ជួនធាក់ណែឧបមាដូចជាបងទ័ពគេចាប់ទៅ18នាក់មកដល់ថ្ងៃនេះរួមលេងមកវិញអីមានឡើយត្រូវតែស្ដាប់ត្រូវតែគិតគូរពិចារណាហើយឈឺចាប់គេធ្វើបាបជាង700ឆ្នាំបាត់ទៅហើយដីឯងកម្ពុជាមានប្រវត្តិសង្គ្រាមវែងឆ្ងាយណាស់បងប្អូនហើយស្ដាប់ឲ្យបានច្បាស់គឺបាត់ជាតិហើយទឹកដីតាំងពីប្រទេសហើយធំធាត់ឥឡូវនៅសល់បំបាញ់បាតដៃចឹងហើយតទៅមុខបើយើងអត់ទូសាមគ្គីគ្នាដឹងពឹងអីមានតែពឹងបងប្អូនយុវជនសាក្រោយថ្មីទាំងអស់គ្នាមួយវិទិផលិតផលរបស់ថៃបើសិនជាយើងមិនជួយទិញគេអាចអាចថាទិញទៅប៉ះពាល់សុខភាពយើងពុំជឿជាក់សត្រូវតែគេឲ្យចង់បង្កសម្រាប់យើងរៀងរាល់ថ្ងៃដូចជានៅក្នុងហើយមីត្រីខតំណែងនឹងប្រកាសថាល្អយើងហូបទៅអាចទុកជើងឬប្រមូលដៃហើយចឹងហើយក្នុងស្រុកយើងមានអ្វីក៏ហូបនឹងទៅនេះមានបន្លែមានផ្លែឈើមានសពពុកបងប្អូនហើយផ្លែពុកអត់មានជាទីទីបើទៅចងដៃអញ្ចឹងខ្ញុំបានស្នំពរដល់បងប្អូនទាំងប្រុសទាំងស្រីអេក្រោយបានស្ដាប់សូស៊ីជំរាបចំបីឃើញបានទទួលពរទទួលជ័យសូមសុខសេរីជោគជ័យតរីទៅហើយអេចំបីចប់ខ្លីមិនដឹងចប់អើយ